កំហុសធំធំ5យ៉ាងរបស់អ្នកគ្រប់គ្រង1កុំវះការរិះគន់ការបរាជ័យក្នុងការផ្ដល់នូវមតិរិះគន់ដើម្បីស្ថាបនាគឺជាកំហុសដែលកើតមានជាញឹកញាប់បំផុតដែលអ្នកដឹកនាំជាច្រើនបានប្រព្រឹត្តនៅពេលអ្នកមិនបានផ្ដល់នូវគំនិតរិះគន់ភ្លាមៗទៅកាន់មនុស្សក្រោមបញ្ជាអ្នកទេអ្នកនឹងធ្វើឲ្យពួកគេខកខានការរីកចម្រើននៅការអនុវត្តរបស់ពួកគេនៅថ្ងៃក្រោយជាមិនខាន ដើម្បីជៀសវាងកំហុសបែបនេះចូលសិក្សាពីរបៀបផ្ដល់ជាគំនិតរិះគន់ជាទៀងទាត់ទៅសមាជិកក្រុមរបស់អ្នក2បណ្ដោយឲ្យធ្វើតែឯងពេកសមាជិកក្រុមម្នាក់របស់អ្នកទៅតែបាយមិនចប់បេសកកម្មដ៏សំខាន់មួយ បញ្ហាគឺថាគាត់មានការយល់ច្រឡំអំពីសារៈសំខាន់របស់បេសកម្មមួយនោះហើយអ្នកក៏មិនបាននៅមើលគេធ្វើការងារនោះដែរឥឡូវនេះគាត់បានបញ្ចប់វាតាមរបៀបដែលមិនត្រឹមត្រូវហើយអ្នកក៏ត្រូវប្រឈមមុខនឹងការពន្យល់រឿងនេះចំពោះអ្នកទទួលសេវាដែលកំពុងតែខឹងផងដែរដូច្នេះអ្នកត្រូវតែធ្វើឲ្យវាមានតុល្យភាពទើបបាន3ស្គាល់គោលដៅតែម្នាក់ឯងមានន័យថា នៅពេលកូនចៅរបស់អ្នកមិនច្បាស់អំពីគោលដៅដែលត្រូវធ្វើ ពួកគេងាយនឹងធ្វើច្រឡំឬសាងកំហុសខាងណាស់ពួកគេមិនអាចធ្វើវាចេញជាផ្លែផ្កាបានទេបើសិនជាពួកគេគ្មានគំនិតថាត្រូវធ្វើវាដើម្បីអ្វីឬការងារដែលពួកគេធ្វើនោះមានអត្ថន័យបែបណានោះពួកគេក៏មិនអាចកំណត់អតិភិបទៅលើបន្ទុកការងាររបស់ពួកគេយ៉ាងមានប្រសិទ្ធភាពដែរថាបេសកម្មនិងគោលដៅជាច្រើនអាចចម្រេចបានទាំងខុសដូច្នេះចូលជៀសវាងកំហុសបែបនេះតាមរយៈសិក្សាពីរបៀបនៃការកំណត់គម្រោងឲ្យបានច្បាស់លាស់ប្រាប់សមាជិកក្រុមនិងប្រើប្រាស់វិធីសាស្ត្រកោះហៅសមាជិកទាំងអស់មកនិយាយគ្នា4ការលើកទឹកចិត្តដោយយល់ច្រឡំតើអ្នកដឹងថាអ្វីទៅជាការលើកទឹកចិត្តសមាជិកក្រុមយ៉ាងពិតប្រាកដដែរទេវាមិនមែនគ្រាន់តែជាការចំណាយលុយនោះទេអ្នកដឹកនាំទាំងអស់បានសាងកំហុសនៃការធានាថាក្រុមរបស់ពួកគេគឺគ្រាន់តែធ្វើការសម្រាប់ប្រាក់ចំណូលប៉ុណ្ណោះទោះបីជាយ៉ាងណាក៏ដោយវាមិនទំនងសោះថារឿងនេះនឹងក្លាយទៅជារឿងមួយសម្រាប់លើកទឹកចិត្តដល់ពួកគេឧទាហរណ៍តុល្យភាពការងារឬជីវិតរបស់មនុស្សដែលកាន់តែល្អប្រសើរប្រហែលជាត្រូវបានលើកទឹកចិត្តតាមរយៈការធ្វើការរាល់ថ្ងៃនៅផ្ទះឬភាពបត់បែននៃការធ្វើការអ្នកផ្សេងទៀតបែរជាលើកទឹកចិត្តតាមរយៈកត្តាជាច្រើនដូចជាការទទួលបានការបញ្ចេញស្នាដៃផ្ដល់ឱកាសគ្រប់គ្រងការងារការសរសើរឬផ្សេងពីលុយកាក់5ការជ្រើសរើសមនុស្សចូលធ្វើការយ៉ាងលឿនការជ្រើសរើសមនុស្សចូលធ្វើការយ៉ាងលឿនអាចជាការរើសមនុស្សខុសសម្រាប់ក្រុមការងាររបស់អ្នកដូចជាមនុស្សដែលមិនអាចសហការជាមួយគេបានគ្មានឥទ្ធិពលឬមិនអាចសម្រេចការងារអ្វីបានពួកគេក៏ប្រហែលជាទាមទារឲ្យមានការហាត់រៀនបន្ថែមនិងបន្ថយសកម្មភាពរបស់សមាជិកក្រុមផ្សេងៗទៀតក៏មិនដឹងអ្វីដែលមិនល្អនោះគឺថាសមាជិកក្រុមផ្សេងៗនឹង stress ព្រមទាំងស៊ាំចិត្តដោយសារតែត្រូវធ្វើការជាមួយមនុស្សដែលមិនចេះធ្វើ។